ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈ្មោះមើលចាំសាចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងសូមណាងមានមនុស្សម្នាក់ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតុពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើទុកចិត្តអ្នកណាទាំងអង្គក្រៅពីខ្លួនឯងពីភពលោកនេះសម្បូរដោយមនុស្សបោកសំដែងព្រោះជាស្ដែងមិត្តល្អខ្លាចជាសត្រូវស្លាប់រស់ខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើយើងមិនជឿថាប្តីរបស់នាងចិត្តព្រះឃើញនឹងស្រាប់នៅនឹងមុខហើយមិនអង្គុះអង្គើនោះទេលើលោកនេះគ្មានអ្វីមកទប់ចំណងតណ្ហាបានឡើយលីនុនក៏ចាប់អារម្មណ៍ខ្ញុំដូចគ្នាដែរមើលកុំហាមឃាត់បេះដូងខ្លួនឯងអីគួរតែធ្វើអ្វី
ទៅតាមបេះដូងខ្លួនឯងទៅណាមកឆាប់ឡើងជីណាខ្ញុំណាผมខ្លាចជារបស់លីនុនជីណាមកវិភ្ញាក់លើធ្វើអីចឹងប្រយ័ត្នមកវិដឹងខ្ញុំមិនចង់ឲ្យមកវិឈឺចាំទេហើយខ្ញុំសន្យាថាឲ្យមកវិឃើញមែនទេរឿងនេះយើងមិនអាចឲ្យអ្នកណាគេដឹងជាពិសេសគឺមកវិជីណាកុំព្រួយណាយប់នេះយើងគ្រាន់តែសប្បាយជាមួយគ្នាទេស្អែកឡើងយើងធ្វើជាមិនដឹងធ្វើជាគ្មានរឿងអីទៅប៉ុន្តែយប់នេះខ្ញុំសូមមកដាច់លេងនុនពេញមួយយប់ឯណាGood morning ពូនម្ល៉េះអីសល់ហើយពីយប់មិញអូយណែញ៉ាំតែក្រូចឆ្មាតិចទេខ្ញុំលោកបានគាត់បានអរគុណមករៀងធូរបន្តិចនេះព្រឹកមិញណាអូនក្រោកមកពីលើក្រែធ្ងន់ក្បាលដូចទូភ្នំអញ្ចឹងថ្ងៃក្រោយរៀងហើយអូនលេងផឹកច្រើនអញ្ចឹងទៅទេអូនរៀងបានតែមាត់ហ្នឹងតែដល់ពេលបានញ៉ាំចាប់អត់ឈ្នះណែញ៉ាំស៊ុបតិចនេះបងខំធ្វើស៊ុបឲ្យក្តៅអូយប្តីអូននេះបកាយសក់មុខតែម្ដងនេះហើយបកាយជាងគេណាគឺបកាយយកចិត្តប្រពន្ធនេះអូនគួរតែធ្វើបណ្ឌសាទុកជាគំរូឲ្យកូនមើលឲ្យមើលទៅនេះតើត្រូវធ្វើប្រហែលណោះធ្វើឲ្យពេញផ្ទះតែម្ដងទៅមិនដែរមិនដល់ម្លឹងអូនដឹងតែម្ដងថ្ងៃនេះបងឆ្លាញ់អូនទៅបានហើយពូនឆ្លាញ់ឆ្លាញ់មែនអត់ហ៎មិនមើលប៉ុណ្ណឹងរងថ្ងៃឯងនៅមើលដឹងថាបងឆ្លាញ់ទៀតចាំតយកបេះដូងបងដាក់ចូលទីពិសោធន៍ហ្មងឯងស្អប់បបោមាត់ព្រៀនណាអូយពីអ្នកនេះស្វីតតាំងពីព្រឹកហ្មងនេះប្តីគ្នានេះណាសំដីផ្អែមតែខ្មុំបដូរទេផ្អែមជាងអ្វីៗទាំងអស់នេះជីណាឯងចុះមកហត់ស៊ុបតន់នៅក្តៅណាដើម្បីស្រស់ស្រាយបន្តិចអីយប់មិញគ្នាថាឡើងតែគេងជាមួយឯងដែរប៉ុន្តែទៅដល់បន្ទប់គេងសន្លប់ឆឹងតែម្ដងណាយប់មិញនេះឯងគេងជាមួយគ្នាមែនក្រែងឯងមកមើលថាល្ងានោះអីគ្នាខ្លាចឯងឈឺគ្នានឹងបងនុនក៏តែគេងកំដរទៅណាអូបងនុនគាត់គេងជាមួយយើងដែរហ៎បងនុនគេងតាគាត់តែគេងនៅសាឡុងអរគុណអ្នកទាំងពីរណាដែលបារម្ភពីខ្ញុំអូនិយាយចឹងយប់មិញឯងជាអ្នកដូររ៉ូបឲ្យគ្នាមែនអញ្ចឹងតាបានមានអារម្មណ៍ថាស្រួលជាពិសេសគឺគេងលក់ស្រួលទៀតសាច់ត្រជាក់គេងលក់ស្រួលអត់អីអ្នកទាំងអស់គ្នាញ៉ាំចុះខ្ញុំមានតរៈខ្ញុំតែចេញក្រៅមុនទេអូជីណាចាំគ្នាបាញ់លុយថ្លៃការងារឯងតាមក្រៅនេះមិនអីទេ
គ្នាក៏មិនប្រញាប់ដែរតាមសម្រួលចាស់ពេលណាក៏បានដែរគេមកតាំងពីម៉ោង 8 ព្រឹកហើយឥឡូវនឹងម៉ោង 9 ហ្នឹងអត់ទាន់ឃើញមានមនុស្សមកទៀតអត់ចោលចរិតសោះជប់ចាំសូមទោសដែលឲ្យស្រីស្អាតរងចាំទៅសង្ឃឹមថាបាច់កម្មបាច់នេះធ្វើឲ្យជីណាសប្បាយចិត្តទៅចុះខ្ញុំអត់ដាច់ខំទេហើយក៏អរគុណសម្រាប់បាច់កម្មមួយនឹងដែរពិតជាស្រស់ស្អាតមែនជើងអង្គុយសិនមកទៅជែកគ្នាសិនលើកស្មាននេះតែប៉ុន្តែគឺលោកញ៉ាំណាប់ខ្ញុំសោះស្មានតែភ្លេចខ្ញុំឯតាអ្នកណាទៅភ្លេចស្រីស្អាតទៅកើតខ្ញុំចាប់អារម្មណ៍ជីណាតាំងពីថ្ងៃបានជួបគ្នាដំបូងមកម្ល៉េះថ្ងៃនេះគឺខ្ញុំមកឲ្យជីណាទទួលខុសត្រូវរឿងទាំងអស់គឺរឿងដែលជីណាធ្វើឲ្យខ្ញុំធ្លាក់ក្នុងរណ្ដៅស្នេហ៍នេះលោកអុកញ៉ាពិតជាប្រសពនិយាយមែនធ្វើឲ្យគេលក្អៀននេះតើថ្ងៃនេះលោកអុកញ៉ាដាក់ខ្ញុំមកច្បាស់ជាមានរឿងសំខាន់ចង់ឲ្យខ្ញុំធ្វើហើយមែនទេពិតជាមានហើយគឺខ្ញុំចាប់អារម្មណ៍ជីណាពេលដែលឃើញជីណាថតប្រម៉ូទផលិតផលឲ្យមិត្តភក្តិហើយផ្ទុះល្បីធ្វើឲ្យខ្ញុំមានអារម្មណ៍ចង់ធ្វើការជាមួយជីណាតាមពិតទៅខ្ញុំមិនមែនជាតារាល្បីឬក៏ model អាជីពអ្វីដែរគ្រាន់តែថាមិត្តភក្តិខ្ញុំហៅជួយថតប្រម៉ូទតែប៉ុណ្ណឹងសម្រាប់ការងារលោកអុកញ៉ាវិញខ្ញុំខ្លាចតែខ្ញុំធ្វើឲ្យខូចការងារធំរបស់លោកអុកញ៉ាទេដូច្នេះហើយលោកអុកញ៉ាអាចគិតម្ដងទៀតបានណាកុំបារម្ភអីការងារដែលខ្ញុំដាក់ឲ្យជីណាធ្វើមិនពិបាកទេគឺគ្រាន់តែថតប្រម៉ូទផលិតផលឡានប៉ុណ្ណោះធ្វើយ៉ាងណាឲ្យតែមានភាពតាក់ទាញទៅបានហើយចាខ្ញុំមានរឿងមួយចង់ស្នើទៅជីណាតើបានទេតែជារឿងអ្វីដែរគឺខ្ញុំចង់ចិញ្ចឹមការងារជីណាចង់ឲ្យមានអ្នកមើលថែជីណាគ្រប់គ្រងមិនឲ្យជីណាពិបាកហើយនឹកដល់នេះស្កាយនោះមិនគូណាអូសខ្ញុំឲ្យទៅធ្លាក់ទឹកជាមួយសោះខ្ញុំក៏ចង់ជួយគេដែរប៉ុន្តែធ្វើវាមិនកើតខ្លាចវាមានរឿងសួយដល់ខ្ញុំរឿងរបស់គេស្រែកតែគេទៅហើយណាមួយគេធ្វើអីឲ្យគេទទួលនឹងចោះខ្ញុំពិតជាមិនចង់រំលឹកពីគេ នេះមិនមែនជារបស់យើងទេតើជារបស់អ្នកណាហេតុអីមកនៅក្នុងឡាននេះទៅវិញនៅក្នុងផ្ទះនេះគ្មានស្រីណាផ្សេងឡើយក្រៅពី
បងសុំទោសណាមិញឥឡូវនិយាយទូរស័ព្ទណាមិញថាចង់មកចាំនៅក្នុងឡានទៅណាបាត់អីសង្ស័យទៅថែមនេះថែមនោះហើយមកទៅបើមិនស្អាតមិនចេញពីផ្ទះមែនប្រពន្ធខ្ញុំអូនទៅណាបាត់ហើយទុកតែក៏អត់ឃើញនេះជារបស់អ្នកណា ក្រែងបោះខ្លួនឯងអីងាប់ហើយគ្រឿងក្រែងបោះខ្លួនឯងប៉ុណ្ណឹងក៏មិនចាំដែរ កុំមកនិយាយលេងសត្វណានោះវាមិនកំ pl ទេនេះវាមិនជារបស់ខ្ញុំទេចុះហេតុអីវាទៅនៅក្នុងឡានយើងបានណានេះនុនក្បត់ខ្ញុំមែនទេនុន អូនឯងយកអីមកនិយាយហ្នឹង អានេះវាមិនជារបស់ខ្ញុំទេចុះហេតុអីវាទៅនៅក្នុងឡានយើងបានហ៎នេះវាចេះហោះហ៎ប្រាប់ខ្ញុំមកថានុនក្បត់ខ្ញុំមែនទេនុនឆាប់ប្រាប់ខ្ញុំមកនុនប្រាប់មកនុន អូនយល់ច្រឡំហើយបងទៅណាមកណាជាមួយអូនរហូតតើបងមានពេលណាតែមានស្រីនៅជាមួយគ្នារាប់ឆ្នាំហើយនៅអត់ស្គាល់បងច្បាស់ទៀត ហើយនេះស្អីគេនេះជារបស់ណានុននេះនុនក្បត់ខ្ញុំហ៎នុននាំស្រីមកដេកកន្លែងយើងនេះមែនទេ អូន ហេតុអីក៏នុនធ្វើបែបនេះហេតុអីក៏នុនក្បត់ខ្ញុំនុន អូនត្រាប់បងសិនអូនតាំងស្ទែឡើងអូនសាកគិតមើលគីឡូទិញខអត់ទេខ្ញុំគ្មានរសនិយមអន់បែបនេះទេបើខ្ញុំទិញខ្លួនឯងមែនណាខ្ញុំស្គាល់របស់ខ្លួនឯងច្បាស់នេះតែនេះវាជារបស់អ្នកណានុនហ៎នុនវាជារបស់អ្នកណាហេតុអីក៏នុនក្បត់ខ្ញុំនុនហេតុអីក៏នុនក្បត់អូន ហេតុអីក៏នុនក្បត់ឯងនេះកុំតន់អាចកាត់សក្តិនៅពេលនេះណាគ្នាគិតថាប្រហែលជាមានរឿងអីយកច្រឡំទេដឹងបងនុនណាគាត់ជាមនុស្សល្អខ្លាំងណាស់ឯងក៏ស្គាល់ពីប្តីអញច្បាស់ដែរទៅអត់ យកច្រឡំយ៉ាងម៉េចនេះគ្នាបានឃើញឲ្យទំនំនៅក្នុងឡានហើយនេះមកឃើញនៅក្នុងបន្ទប់ទៀតវាមិនមែនជារឿងលេងសើចទេណាជីណា សាក់នឹកឃើញមើលខាងលោឯងធ្លាប់ទិញទំហំមកខុសហើយច្រឡំដៃជ្រុលដោយខ្លួនឯងទៅដឹង អត់ទេគ្មានអ្នកណាភ្លើដល់ថ្នាក់ហ្នឹងទៅជីណាទិញអាវមិនស្គាល់ពីទំហំខ្លួនឯងនោះនេះបើភ្លេចនៅក្នុងឡានហេតុអីក៏រកឃើញថ្ងៃនេះចុះហេតុអីពេលដែលគាត់យកឡានទៅលាងបើគាត់មិនបានឃើញហេតុអីក៏គាត់មិនប្រាប់គ្នាផងទៅ ស្ដាប់ទៅសមហេតុផលដែរតែឯងកុំតន់អាចឆេះឆៅអី ប្តីមានស្រីនេះឯងមកឲ្យគ្នាចិត្តជាមកពីគ្នាទុកចិត្តគាត់ពេកគិតថាក៏មិនចេះក្បត់
តែក៏ពិតណាមនុស្សប្រុសវាដូចតែគ្នាទាំងអស់ហ្នឹងបងនន់គេក្បត់គ្នាហើយជីណាគ្នាមិនបានទទួលយកណាឯងតាំងចិត្តតែស្ងប់សិនណាកុំតន់ដាក់កំហុសទៅលើបងនន់អីចាំយើងស្វែងរកការពិតសិនចាំគិតទៀតតែបើសិនជាមើលតាមទំហំកៅអៅនេះគ្នាកំពុងតែសង្ស័យមនុស្សម្នាក់តែអ្នកណាញ៉ែចាលោកស្រីមកនេះនេះរបស់ឯងមែនទេមែនហើយមិនក៏ទៅនៅជាមួយលោកស្រីទៅវិញខ្ញុំដើររកយកមិនឃើញសោះប្រកាសអត់ថាវាជារបស់ឯងហ៎ចាប្រកាសណាខ្ញុំទៅតែទិញថ្មីសម្ពោធជាមួយនឹងស្នេហារបស់ខ្ញុំស្រាប់តែមិនដឹងច្រឡំដៃភ្លេចនៅទីណាទេមកនេះនាងដង្កើក្នុងសាច់ថ្លៃធំណាស់ណាហ៊ានឲ្យដៃប្តីយើងហើយប្តីយើងសិតតែស្នេហាថ្ងៃនេះណាយើងនឹងសម្រាប់ឯងយ៉ាងណែមកវិញមកវិញចិត្តតិចសិនណាប្រើអំពើហិង្សាមិនអាចដោះស្រាយបញ្ហាបានទេគ្មានលទ្ធផលល្អទេណាចិត្តតិចសិនតាំងស្មារតីឡើងណាហើយសួរនំឲ្យដឹងខុសត្រូវសិនសួរវាឲ្យដឹងខុសត្រូវអីទៀតនេះវាឆ្លើយការពិតច្បាស់ច្បាស់ហើយនេះលោកស្រីកំពុងតែសម្ដៅពីអីហ្នឹងខ្ញុំមិនយល់ទេមិនយល់អើឯនេះវិញអូកុំខ្វាយទេណាជីណែយើងត្រូវតែប្រលះនេះចេញម្ដងស៊ីប្រាក់ខែយើងហើយនឹងមិនលួចស៊ីប្តីយើងទៀតណានឹងតណ្ហាក្រាស់យីនោះឯងក្បាត់ឯងជាពីរលែងយើងណាជីណែតិចសិនណាតាំងស្មារតីឡើងណាហេតុអីលោកស្រីធ្វើឲ្យខ្ញុំដូច្នេះខ្ញុំធ្វើអីខុសទៅខ្ញុំបានទៅពាក់ព័ន្ធជាមួយនឹងប្តីលោកស្រីពីពេលណាខ្ញុំមិនដឹងអីទេលោកស្រីយកច្រឡំហើយនេះឯងទៅធ្វើភ្លើទៀតណាផោះតាំងនៅនឹងមុខហើយនេះហ៊ានប្រកែកទៀតណានាងស្រីតណ្ហាក្រាស់ចាំទុកណាហ៊ានយកប្តីយើងនាងឯងទៅតែស្លាប់មកវិញឈប់ទេកុំធ្វើអីបែបហ្នឹងណាទម្លាក់កបាត់ចុះគ្រោះថ្នាក់ណាយើងដោះស្រាយគ្នាតាមកិច្ចវិធីអូខេពពួកស្រីយកប្តីគេដូចជាវានេះប្រើវិធីតិចវាមិនចេះស្ដាប់នោះទេព្រោះវាជួបអសន្តានឆ្ងាញ់របស់គេនេះថ្ងៃនេះណាបើយើងមិនយកឈាមស្មោករោគចេញពីខ្លួនឯងអស់ទេកុំមកហៅយើងថាមកវាឲ្យសោះឆ្លែងយើងមកវាខ្ញុំធ្វើបោកជាមួយលោកស្រីខ្ញុំពិតជាមិនបានពាក់ព័ន្ធជាមួយនឹងប្តីលោកស្រីមែនឲ្យខ្ញុំទៅស្បាត់ដល់វត្តណាក៏ខ្ញុំព្រមដែរផោះតាំងនៅមុខប៉ុណ្ណឹងហើយនាងឯងទៅបកាយទៀតហ៎យើងនឹងវះយកឈាមតណ្ហាចេញពីខ្លួននាងឯងអស់យេណែមកវិញឈប់សិនបើសិនជានាងញ៉ាំមានបញ្ហាអីឯងត្រូវតែប្រឈមមុខនឹងច្បាប់ណាយើងមិនខ្វល់ទេជីណាសំខាន់យើងចង់សម្លាប់វាមកវិញលីដូនចុះទៅមកវិញអត់ស្អីហ្នឹងលេងគ្រោះថ្នាក់ណាងាប់អារម្មណ៍សិនមកវិញបងសំបងនេះបងឯងនេះហ៊ានមកការពារមីស្រីកាជានេះនៅមុខខ្ញុំទៀតហ៎ហើយឯងក៏បាយក្បាលខ្ញុំហ៎លេងអូនហើយឯងក៏បាយក្បាលខ្ញុំអើយហើយឯងក៏ក្បាលមកវិញលោកកំពុងតែចង់ធ្វើអីណាហើយឯងក៏ប្រើអំពើហិង្សាលើខ្ញុំបែបនេះជាល្បិចរបស់នាងមែនទេជីណាលោកកំពុងតែនិយាយអីគេហើយឯងក៏មកចាប់ប្រកាន់ខ្ញុំអញ្ចឹងខ្ញុំអត់ដឹងរឿងអីទេតាំងពីខ្ញុំរស់នៅជាមួយម៉ាវីមកពួកខ្ញុំមិនដែលមានរឿងទេប៉ុន្តែគ្រាន់តែនាងចូលមកលេងប្រហែលខែ
គ្រួសារខ្ញុំក្តៅក្រហាយរហូត ល្មមបានហើយនេះនំលោកក៏ឃើញហើយថាខ្ញុំចិត្តត្រជាក់ប៉ុណ្ណារឿងដែលលោកដេកជាមួយខ្ញុំយប់មិញនេះខ្ញុំមិននឹងមាត់ផងខ្ញុំគិតដល់ចិត្តមិត្តភក្តិខ្ញុំណាគឺលោកឯងដែលជាអ្នកដែលមានសហាយខ្លួនឯងហើយមកចោទប្រកាន់គេបែបនេះទាំងមិនដឹងអីឲ្យខ្ញុំទុកចិត្តនាងបានយ៉ាងម៉េចបើសុំបិចតែប្តីមិត្តភក្តិក៏នាងឲ្យដៃដែរចោះតម្រង់គ្រួសារខ្ញុំនាងមិនបំផ្លាញទេលោកមួកសេខ្ញុំហើយនួនរអាចិត្តទេនៅមានមុខមកឌីថាខ្ញុំនឹងឲ្យដៃទៀតបើលោកពិតជាស្មោះប្រពន្ធមែនណាទោះបីជាស្រីស្រាតអង្គុយពីលើក៏គេរត់ចេញដែរតែនេះក៏មកដោយសារតែលោកចង់ដែរទេបានលោកទុកអារម្មណ៍មិនឈ្នះហើយមកវីខំតសាថាប្តីល្អតើពិតគ្មានទេណាគេស្រាតតែបន្តិចសោះចង់ឡើងទុកអារម្មណ៍ជាប់ហើយគឺមកពីនាងឲ្យដៃខ្ញុំមុនតើខ្ញុំសុំពមៀននាងឲ្យបើមិនចង់មានបញ្ហាទេបើឈប់អាចំណុចអាក្រក់ទៀតរឿងការប្រយុទ្ធមិញចាត់ទុកថាខ្ញុំរងាប់អារម្មណ៍ឲ្យសត្វដែលគ្រាតណ្ហាចុះអ្នកណាគឺជាសត្វប្រកបនោះសប្បាយជាមួយគ្នាហើយមិនទទួលកំហុសនេះទើបជាសត្វដែលអន់បំផុតនាងហេតុហក់មកវាយមកបើហ៊ានតែប៉ះខ្ញុំបន្តិចរឿងនេះនឹងដល់ទៅជាមកវិញជាមិនខានទេចាប់ខ្ញុំនៅកក់ទឹកភ្នែករាប់អានមកមនុស្សចិត្តក្អែកមិត្តឬស្យាពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈូមើលចាំសាយចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងសុំណាងមានមនុស្សម្នាក់ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមកខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិនល្អកន្លងសំដែងយ៉ាងសំជា